as good as it gets as good as it gets យើងប្រើឃ្លា idiom មួយនេះដើម្បីនិយាយថាគ្មានអ្វីប្រសើរដែលអាចទៅរួចជាងអ្វីដែលកំពុងមានវត្តមាននោះទេឬមានន័យថាអ្វីមួយគឺអស់ល្អត្រឹមកម្រិតណាមួយហើយយើងមិនអាចធ្វើវាប្រសើរជាងកម្រិតនោះទេឧទាហរណ៍ It's not a great restaurant but in this part of the city it's as good as it gets It's not a great restaurant but in this part of the city it's as good as it gets មានន័យថាវាមិនមែនជាភោជនីយដ្ឋានដ៏អស្ចារ្យនោះទេប៉ុន្តែនៅក្នុងតំបន់ត្រង់នេះនៃទីក្រុងវាគឺអស់ល្អត្រឹមភោជនីយដ្ឋាននឹងហើយ